មន្ត្រីយោធាគម្ពុជារបស់អាមេរិកចំនួន3រូបដែលត្រូវបានគណៈកម្មាធិការទទួលបន្ទុកយោធារបស់ព្រឹទ្ធសភាក៏ហៅឲ្យចូលខ្លួនបំភ្លឺពីក៉ាដកងទ័ពចិនពីអាហ្គាមនីស្ថានសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍចំណ្បတ်នឹងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ក៏ហៅនេះធ្វើឡើងក្រោយពីមានការរឹតគុណអឹតជប់ឈោះចំពោះកាដូរលំនៅរដ្ឋាភិបាលអាហ្គានីស្ថានដែលគាំទ្រដោយសហរដ្ឋអាមេរិកហើយយន្តហោះដែរបរាជ័យនៅក្នុងការចំលៀសជនជាតិអាមេរិកទាំងអស់នៅអាហ្គានីស្ថានក៏ដូចជាសម្ព័ន្ធនិមិត្តអាហ្គានីស្ថានត្រូវប្រឈមមុខនឹងការសងសឹកជាមួយតាលីបង់ ಮಂತ್ರಿ យោធាកម្ពុលទាំង3រូបនេះរួមមានរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោកលොយអូស្ទីនលោកនេឧដាំស្នេយម៉ាកមេលីនិងមេបញ្ជាការយោធាភូមិភាគកណ្ដាលលោកម៉ាកខិន បកគណៈកម្មាធិការទទួលបន្ទុកយោធារបស់ព្រឹទ្ធសភាស្ដីពីការដកកងទ័ពចេញពីអកាមនីស្ថាននៅក្នុងសវនកម្មការនោះរដ្ឋមន្ត្រីការបរទេសលោក Lloyd Austin បានថ្លែងថាលោកមានការភ័យខ្លាចចំពោះការដួលរលំយ៉ាងឆាប់រហ័សនៃកងកម្លាំងសម្ន្តរសកអកាមនីស្ថានហើយสหรัฐអាមេរិកមិនបានរៀបចំផែនការគូដៅសម្រាប់ការដួលរលំរដ្ឋាភិបាលអកាមនីស្ថាននៅក្នុងរយៈពេលតែ11ថ្ងៃនេះទេ។ តកតងទៅនឹងការជំនះវិញលោកបាននិយាយថាការប្រព្រឹត្តទៅដោយរលូនតាមដែលអាចធ្វើទៅបានហើយគ្មានយោធាផ្សេងទៀតនៅលើពិភពលោកអាចធ្វើបានប្រ사លជាងនេះទេលោក Austin បានបន្ថែមដោយហៅរយៈពេលពីថ្ងៃដំបូងនៃការហោះហើថាពិបាកនៅពេលដែលពងមនុស្សយ៉ាងច្បាស់បានប្រញាប់ប្រញាល់មកកាន់ព្រលានយន្តហោះបន្ទាប់ពីក្រុមតាលីបង់ដណ្ដើមបានដោយមុនឹកស្មានដល់លោកបានសម្ដែងការសោកស្ដាយចំពោះការបំផ្ទុះគ្រាប់បែកអតិខិតនៅថ្ងៃទី26ខែសីហាដែលបានស្លាប់សមាជិកសេវាកម្មអាមេរិកចំនួន13នាក់ ជនជាតិអកាមនីស្ថាន169នាក់នៅអាកាសយានដ្ឋានកាបុលហើយការវាយប្រហារដោយដ្រូនប្រមាណថ្ងៃក្រោយមកក៏បានសម្ ldap ជនស៊ីវិលអកាមនីស្ថាន10នាក់នៅក្នុងនោះក៏មានកុមារ7នាក់ផងដែរមេបញ្ជាការកងទ័ពអាមេរិកលោក Markensy បានឆ្លើយទៅនឹងសំណួរទៅដែលគេសួរអំពីការវាយប្រហារតាមអាកាសដោយដ្រូនរបស់អាមេរិកនៅទីក្រុងកាបុលកាលពីថ្ងៃទី29ខែសីហាដែលបានបណ្តាលឲ្យជនស៊ីវិលស្លាប់10នាក់ដែលលោកបាននិយាយថាការវាយប្រហារនេះបានកើតឡើងនៅក្នុងដែនសមត្ថកិច្ចរបស់លោកហើយ លោកនឹងទទួលខុសត្រូវទាំងស្រុងចំពោះហេតុការណ៍នេះសមាជិកព្រឹទ្ធសភាមកពីគណៈបកសាធារណរដ្ឋលោកហូលីបាននិយាយនៅក្នុងសាវនកាថាប្រតិបត្តិការដកកងទ័ពអហ្គានីស្ថានគឺជាក្រុមមហន្តរាយហើយត្រូវតែមានយន្តការគណនេយភាពមួយសមាជិកព្រឹទ្ធសភារូបនេះបានបញ្តតថាលោកមីលីនិងលោកអូស្ទីនគូតាលីលែង២ដឹកណាញគោបញ្ជាការនៅថ្ងៃទី7ខែតុលាឆ្នាំ2001សហរដ្ឋអាមេរិកបានបើកសង្គ្រាមនៅអហ្គានីស្ថាននៅក្នុងនាមប្រឆាំងភេរវកម្មប៉ុន្តែការ២ខែគຸមភៈឆ្នាំមុន រដ្ឋាភិបាលអាមេរិកបានចាត់អ្នកតំណាងលឹកិច្ចប្រឹងប្រែងមួយជាមួយតាលីបង់ដែលសន្យាថានឹងដកកងទ័ពចេញពីអាហ្គានីស្ថានក្នុងត្រឹមខែឧសភាឆ្នាំនេះ។